នេះជាការធ្វើដំណើរចូលកាន់តែជ្រៅផ្លូវកាន់តែឆ្ងាយមនុស្សក៏ចាប់ផ្ដើមបាក់កម្លាំងម្ដងបន្តិចម្ដងបន្តិចឡានពួកយើងក៏ចាប់ផ្ដើមខូចម្នាក់បន្តិចម្នាក់បន្តិចនិយាយពីថាគ្រប់រសជាតិគ្រប់បែបគ្រប់ទាំងអស់បណ្ដោយបាទមកវីដេអូនេះហើយខ្ញុំក៏មិនដឹងនៅឯណាគោលដៅក៏កាន់តែឆ្ងាយកម្លាំងក៏កាន់តែខ្សោះហើយគ្នាយើងនៅតែរងទៅមុខតដំណើរដើម្បីទៅដល់គោលដៅដើម្បីរកឃ្មុំថាមានមែនអត់មុំមួយដើម20 30 50 60សបុកឬក៏ជាពាក្យដែលចាំអារាមដែលគេនិយាយតគ្នាអញ្ចឹងចង់ឃើញនឹងភ្នែកថាទៅលើកនេះថាវាជួបមែនអត់ហើយរសជាតិពួកយើងលើកនេះគឺមិនធម្មតាមិនលៀនរសជាតិបាទអញ្ចឹងកុំឲ្យខាតពេលយូរនិយាយប៉ែចូលវីដេអូទាំងអស់នេះក្រោកពីដេកជាមួយអាហារពេលព្រឹកដល់ឈ្ងុយឆ្ងាញ់របស់យើងហើយសួរតែអាហារនេះហាយគេហើយខ្ញុំក៏មិនដឹងដែរព្រោះខ្ញុំអត់ហ៊ានហូបហ្នឹងហើយថៃបើនិយាយទៅគាត់ចំណូលថ្មីហើយគាត់សមាជិកថ្មីក្នុងក្រុមរបស់យើងអញ្ចឹងមិនថាអាហារមិនថាការហូបចុកគាត់រៀងពិបាកបន្តិចជាងគេដោយសារតែយើងធ្វើម្ហូបមកគឺសុទ្ធតែម្ហូបកោសម្ព័ន្ធម្ហូបស្តល់ពីជំនាន់អ៊ុនតាក់ស្តល់តាំងពីជំនាន់1000 2000លានឆ្នាំមុនបាទហើយម្ហូបនេះមិនធម្មតាអ្នកភូមិអភិរក្សដល់ឥឡូវបាទមិនធម្មតាមិនធម្មតាហើយអ្នកគ្នាសួរអាសាច់អីហើយខ្ញុំកំណើសាច់អីដែរបាទព្រោះខ្ញុំងើបឲ្យដេកមកវាឃើញអាហ្នឹងគេធ្វើឆ្អិនរួចអស់ហើយហើយបងសួរថាយកបកាច់យកទៅមួយគ្នាមិនដឹងសាច់អីបាទខ្ញុំអត់ដឹងមែនងើបដេកមកនេះហើយមកហូបហ្នឹងបងប្អូនប្លែកសម្បីអាលឹករងៀងជុំវិញបំបេះយកមកផ្ទាប់ហូបអូយវាចេះឆ្ងាញ់ហើយបើសួរថាឲ្យបន្ទុកបានខ្ញុំមិនឲ្យបន្ទុកទេដោយសារខ្ញុំបានហូបអត់ស្គាល់ជាតិអីទាំងអស់មិនថាបបរមិនថាភ្លាថ្លើមភ្លាអីគឺអត់ហូបទាំងអស់ដោយសារអីវាតំណងពេកតំណងខ្លាំងយកតែមែនតើឡើងខ្ញុំឲ្យហ៊ានហូបហើយមិនថៃក៏គាត់សាកដែរតែគាត់សាកអីគាត់ថា everyone so freaking more and more ហើយយើងនិយាយទៅម្យ៉ាងដែរបងប្អូនទៅសុបាយទៅនេះច្រើនសុបាយសុបាយហើយវីដេអូបន្តបន្ទាប់អាចឃើញខ្ញុំ solo វិញហើយខ្ញុំសម្រាប់ដើរជាក្រុមថាក្រុមគេមានលុយដើររហូតទេបាទគេរលុយកាក់ដែរហើយបន្ទាប់ពីអាហារពេលព្រឹកហើយអ្នកខ្លះក៏កោសខ្យល់អ្នកខ្លះក៏សន្លប់ពីយប់ដាក់ស្រាសច្រើនពេកនិយាយត្រង់ហ្នឹងហ្មងបាទនិយាយតកបកស្រាសពីយប់មិនសន្លប់អ្នកខ្លះយំអ្នកខ្លះសើចអ្នកខ្លះរំអត់ដេកបាទមិនធម្មតាមិនធម្មតាមិនធម្មតាហើយយើងចេញដំណើរទៅទៀតបន្ទាប់ពីយើងហូបឆ្អែតឆ្អន់ទទួលទានបានគ្រប់គ្រាន់ហើយយើងបន្តដំណើរទៅមុខទៀតហើយបងប្អូនសួរទៅដល់ណាវីដេអូហ្នឹងបាទទៅដល់ណាមិនទៅយកឃ្មុំហើយសួរការចប់បាទវីដេអូហ្នឹងខ្ញុំចង់ឲ្យចប់ខ្ញុំចង់ឲ្យបងប្អូនមើលរហូតមើលដល់ឆ្នាំក្រោយវីដេអូហ្នឹងហើយសួរវីដេអូទៅកវ៉ាយកឃ្មុំហ្នឹងបានអីវិញ4ឆ្នាំហើយមានបានអីបានអស់លុយហ្នឹងបាទមួយជើងដបងដងអស់លុយបន្តិចដបងអស់លុយបន្តិចឥឡូវលងខ្លួនសារកវ៉ាហ្នឹងឯងប៉ុន្តែនៅតែបន្តដំណើរទៅធម្មតាការសបាយដែលវាអស់មានផ្លូវអត់មានអីជាក្រុមកំសាន្តអីចឹងទៅបាយព្រឹកហើយក៏បាយថ្ងៃលេងលេងក៏ដល់បាយថ្ងៃទៀតបាយថ្ងៃទៀតហើយនេះអូនេះឈ្មោះអូស្ដាច់ឆ្លើងបាទបើថារាប់ឆ្លើងបើថាហ៊ានដាក់ជើងចុះមកលើកជើងវិញក៏ឆ្អឹងមកជើងយើងមកដល់ឆ្លើងនឹងមកពីណាទៅបាទហើយឃ្លានអើយថៃឃ្លានបាទហើយហេវវិញបានឡើងថ្ងៃឥឡូវតេះយើងក៏សម្រាប់ឡានយើងក៏សម្រាប់ម៉ូតូក៏សម្រាប់ជុំគ្នាធ្វើម្ហូបហូបទៅនេះហើយបន្តដំណើរទៅមុខទៀតនេះមានដើមឈើមានទឹកមានអីងូតចឹងសម្រាប់នឹងសិនហើយមិនថាឆ្លើងមិនថាទៀអាអង្គុយលើឈើវាឡើងឡើងមកទៀទៀបានទៀតឆ្លើងនិយាយមែនអូខ្ញុំខ្លាចចឹងដាក់ឈ្មោះអូស្ដាច់ឆ្លើង1300លានក្បាលឆ្លើងច្រើនខ្លះដៃអ្នកខ្លះដួសអូយតំណងបងប្អូនតំណងឆ្ងាញ់មែនតើហើយបងប្អូនសួរជិះពួកនេះទៅបានសាច់អីស៊ីបាទបានហូបមកបណ្ណាស៊ីអត់ចេះអស់បងប្អូនសួរអញ្ចឹងខ្ញុំនឹងឆ្លើយមិនឃើញទូតកកឃើញធុងតកកគេដាក់ទៅនេះបើគាត់จะមានចម្ងល់ឆ្ងល់ថាទៅឡើងមកអាទិត្យហើយម្ហូបអត់ចេះអស់ធុងតកកគេដាក់នោះគេដឹកជួលតេះទៅដើម្បីដឹកម្ហូបហ្នឹងហើយហើយឡានអញ្ចឹងបើកដឹកមនុស្សបាទឃើញថាអត់ប្រយោជន៍មែនតើបាទហើយបងប្អូនឃើញខមមិនដែរថាពួកនេះមានលុយវាយកទៅលុយទៅបុកព្រៃអត់ប្រយោជន៍បាទបាទមិនដឹងធ្វើម៉េចបាទលុយខ្ញុំលុយខ្ញុំទៅចង់បុកព្រៃដើម្បីបងប្អូនមើលទស្សនាឲ្យខុសទៀតខុសទៀតខុសទៀតយកលុយទិញឡានហើយជិះបុកព្រៃក្លាប់មិនស្ដាយជីវិតអីខុសទៀតហើយជីវិតនេះចាំតែខុសហ្មងអីហើយកុំនិយាយច្រើនពេកឥឡូវចេញពីកន្លែងហ្នឹងយើងបន្តដំណើរទៅមុខទៀតឃើញថាជិះអត់ទៅមុខទេជិះ20គីឡូ30គីឡូយប់20គីឡូ30គីឡូយប់កន្លែងខ្លះ2គីឡូយប់កម្មមែនបាទឈប់សូមជូននីតិពាណិជ្ជកម្មតិច នេះគឺជាយ៉ាងធីអាចបិទបានមិនថាជាងឡានមិនថាអ្នកបើកឡានដែលខ្ញុំបើកប្រើបានបាទសម្រាប់មកកញ្ចប់វានេះវាមាន4តែខ្ញុំប្រើអស់មួយហើយហើយបាទអានេះវាមាន20នៅក្នុង pharmacy ក៏មានលក់ដែរហើយដូចបងបុរាណប្រើបានបិទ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 មិញបោះ អូយអេម៉ាដល់ពេលឥឡូវដើរទៅដើរមកកន្លែងខ្មុំហ្នឹងឆ្ងាយទៀតត្រូវការទៀតហើយ មកចិត្តទៅចិត្តចិត្តទៅចំពោះមនុស្សស្រីមនុស្សប្រុសប្រើបានបងប្អូនអត់រើសទេក្តៅបាត់ដៃកាហាយបាត់ជើងត្រូវសម្រាប់ អ្នកថាឈឺច្រើនឈឺដៃឈឺជើងចាស់ ហើយវាយ៉ាងគ្នាមកប្រើប្រាស់បានដូច ត្រូវមកអ្នក ឈឺចង្កេះឈឺដៃឈឺជើងប្រើបានអ្នកកើតកូនខ្ចីទៅបង្កើតកូនខ្ចីថ្មីថ្មីកាហាយបែកដៃក្តៅបាតជើងហ្នឹងហើយគេមាននៅ pharmacy របស់គេគេអៀនេះបងប្អូនហើយមកកញ្ចប់វាត្រឹមតែដូចជា20ដុល្លារទេហើយវាមាន20កញ្ចប់ក្នុងហ្នឹងហើយមាន4កញ្ចប់ធំធំហើយមាន20កញ្ចប់ទូចទូចនៅក្នុងហ្នឹងទៀតនិយាយរួមទៅដល់បែដោយសារតែខ្ញុំមួយរយៈហ្នឹងគឺប្រើច្រើនដោយសារតែខ្ញុំរុកព្រៃរុករៀនទន្ទ្រានហ្នឹងគឺបានគេយ៉ាងធានថ្ងៃបិទពេលឡើងខ្មុំឡើងអីវិញចុះលមូលកំពើបងប្អូនហើយលមូលកំពើម្លេះសាយឡើងខ្មុំហើយបងប្អូនចង់បានអាចតាក់ទងទៅខាងយ៉ាងធាខ្ញុំដាក់ page នៅក្រោម description ចង់ការងារត្រូវនេះដែរ អេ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  បងបងបងជូនជ័យជូនជ័យ OK វាវា ដៃល្អទឹកដៃល្អ ទឹកដៃល្អជូនជ័យ វ៉ាន់ អូអេមណាបុកបាល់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  កាហ្វេបងណាខាងកាហ្វេ បន្ទាប់ពីបើកមួយថ្ងៃមកបាទឃើញថាដល់កន្លែងដេកទីដេកទៀតវាបក់ត្រីទ្រោមហូបដើម្បីចិញ្ចឹមក្រុមការងារបាទសទូនេះចិញ្ចឹមមនុស្ស7ភូមិម្លេះសើចបងប្អូនតែលទ្ធផលចុងក្រោយមកស៊ីរសាគេដែរអត់ខ្ចីខំបក់មិនក៏មិនខំខំដល់អាវបង្ហាញសាច់អត់ត្រីវាមិនខំវាមិនខ្ចីខំអត់ខំអត់ខ្វល់ត្រឡប់មកវិញមានមហូបដែរមិនអត់ពីកាមកដល់ក្រុមការងារក៏រៀបចំដេកអត់មានបាយស៊ីទេថ្ងៃនេះខ្ញុំហូបមីកំប៉ុងទៅហើយមីរ៉ាកាហ្វេទៅបាទបាទគេថាការងារដើរព្រៃមានតែប៉ុណ្ណឹងសាមញ្ញសាមញ្ញងាយងាយអត់អីស៊ីសាមញ្ញសាមញ្ញដេកអត់បាយសាមញ្ញសាមញ្ញហើយអង្គុយជែកគ្នាលេងនិយាយពីរឿងជីវិតចែកម្លែកបទពិសោធន៍ខ្លះខ្លះបន្ទាប់ពីយប់មិញដាក់ស្រាសជ្រុលយប់នេះអត់ហ៊ានដាក់ទៀតទេអញ្ចឹងចាំស្អែកជួបគ្នាវីដេអូភាពបន្ត។